នេះបងប្អូននេះហើយក្រុមហ៊ុននៃវូត្រង់បងប្អូនវូត្រង់ទំឃើញនេះបងប្អូនហើយនេះខ្ញុំនៅឯវត្តឆាន់ស៊ីមនុស្សច្រើនបងប្អូនសុទ្ធតែអ្នកឯភៀសខ្លួនមកជីវិតឯអ្នកព្រំដែនតែប៉ុណ្្នឹងបងប្អូនមានអីច្រើនក្រៅពីរត់លួនរហូតកិច្ចពីក្រកភ្លើងអាសាយចောင်းសៀមបងប្អូនធ្វើម៉េចយើងកាលណាចប់កាលណាហើយបងប្អូនទ្រាំស៊ូបងប្អូនស៊ូទាំងអស់គ្នា